បាទជម្រាបសួរពុកម៉ែបងប្អូនដែលរស់នៅក្រុងប៉ោយប៉ែតបាទថ្ងៃនេះ admin សូមណែនាំកន្លែងមួយកន្លែងបាទជាកន្លែងដែលថាយើងអាចកំសាន្តហើយក៏អាចបងត្រីដាក់មងបានដែរបាទបើនិយាយពីកន្លែងបងត្រីបងប្អូនស្គាល់ច្បាស់ជាងគេគឺខាងទំនប់ OK Don បាទប៉ុន្តែកន្លែងនេះគឺទីតាំងថ្មីបាទជាកន្លែងទប់ទឹកមួយដែរបាទហើយក៏មានត្រីជាច្រើនបងប្អូនណាសម្រាប់ទីតាំងនេះបងប្អូនជិះមកដល់កូនដំរីបាទមកដល់កូនដំរីបងប្អូននឹងឃើញប៉ាយវត្តសូរិយារួចហើយបងប្អូនអាចជិះមកត្រង់បានបាទជិះមកត្រង់មកនឹងដល់ទីតាំងកន្លែងបងត្រីហើយបើបងប្អូនអត់ស្គាល់អាចសាកសួរគេបានបងប្អូនណាបាទហើយយើងក៏លេខមកខាងនេះក៏ឃើញស្រីស្អាតជាច្រើនបាទកំពុងអង្គុយមើលកូន អើយពូនេះគិតតែថតគេហ្នឹងអត់មានគិតបងត្រីបងអីទេណែអូនសំឡាញ់យកត្រីទៅកុំខ្វល់ជាមួយអាគីបាញ់ហ្នឹងបងទៅដោះមងទៀតហើយធីងធីងចាក់ធីងធីងក្លោតពងហ៊ីងកែបអិចគូធីងធីងចាក់ធីងធីងក្លោតពងហ៊ីងកែបអិចគូ បាទសម្រាប់ទីតាំងកន្លែងនេះគឺមានខ្យល់អាកាសស្រស់បំព្រងមែនទែនបងប្អូនណាអញ្ចឹងបងប្អូនអាចមកលេងកម្សាន្តជាលក្ខណៈគ្រួសារឬក៏មិត្តភ័ក្តិបាទសម្រាប់ចុងសប្តាហ៍អញ្ចឹងថ្ងៃអាទិត្យបងប្អូនសម្រាប់នៅក្នុងបន្ទប់ពេលខ្លះវាអាចមានអារម្មណ៍ធុញថប់អញ្ចឹងបងប្អូនអាចមកលេងទីនេះបានបាទបងប្អូនណាបាទបងប្អូនគាត់តែមកទៅមានសំណាញ់ឬក៏មានមងអីចឹងទៅបាទរួចហើយបងប្អូនបើមានមកដល់ទីនេះហើយបងប្អូនបើមានវិយាផ្លាសេតិចជាទៅកាន់តែអែមមែនទែនបងប្អូនណាហើយបើសិនតែយើងមានធុងបាសបាទអាចមកច្រៀងការ៉ាអូខេបដាទៅគឺយើងបងត្រីបដាទៅបាទហើយក៏យើងគុជគុណទេសភាពនៅទីនេះផងដែរបាទសម្រាប់ប្រជាពលរដ្ឋនៅទីនេះក៏គាត់ចិញ្ចឹមគោច្រើនមែនទែនបងប្អូន អុយគិតតែថតហ្នឹងទៅទៅចេះទៅដល់ផ្ទះប្រពន្ធវាយបៅសក់ទៅអត់មានបានត្រីឲ្យប្រពន្ធអីសិនតែប៉ែណាអាពូនេះប្រាប់តែគេមិនចង់សាភះហើយនៅថតគេទៀត បាទឥឡូវហ្នឹងគឺគោកំពុងតែហិតហើយបាទដោយសារតែវារកស្មៅសៀតបានឥឡូវកំពុងតែហិតហើយកំពុងតែរកបាយកកមែន មើលចែសុំបាយមួយពេលមកចែគ្មានបាយឲ្យស៊ីទេមានតែខ្នោឲ្យស៊ីទៅសបកខ្នោអញស្អប់ណាស់កាន់បាយជីកោមកសំបាយគេអូយសុំតិចកំបាបកាច់យកឲ្យចេះឆ្ងាយមើលតិចឲ្យជួយឲ្យងាប់ទៅ បាទឥឡូវនេះ admin កំពុងតែប្រកាត់ភ្លើងរួចហើយបងប្អូនកាត់ភ្លើងរួចហើយរួចហើយក៏យើងបានត្រៀមត្រីបាទត្រីនេះជាត្រីរបស់ admin បងបានបងប្អូនណាជាត្រីរបស់ admin បងបានឥឡូវយើងកំពុងតែប្រកាត់ភ្លើងឥឡូវសួរគាត់តិចមើលសួស្តីចែ អើយមកថតគេភ្ញាក់ភ្ញាក់ចឹងដឹងគេអៀនអត់អីពូនេះតិចប្រៃគេមកតាន់គេប្រច័នទៅអើយចែកុំខ្វល់មិនចែអាពូហ្នឹងអាពូហ្នឹងមិនស្រួលទេមិនស្រួលសំ Facebook យើងឡើយមែនហ្នឹងឯងអាពូនេះមើលមុខទៅដូចជាមិនតំណងសោះមុខនេះមុខសាវ៉ាមកណា អឺចែចេះថាមនុស្សមានបេះដូងស្មោះដែរតាសម័យ admin ក៏ដេនបេះដូងស្មោះដែរមិនមែនសាវ៉ាណាទៅបើសង្សារសំបែកហ្នឹងឥឡូវខូចចិត្តហើយរកសង្សារថ្មីអត់បាន អើយកុំខ្វល់ខ្ញុំលេងទឹកលេងទឹកចាក់ទីងទីងញ៉ាចាក់ទីងទីងថតទៀតប្រាប់ប្រហែលដល់ថាកំថតខ្ញុំតើថតខ្ញុំប្រហោះតាម Facebook គេឃើញខ្ញុំល្បីឡើយហីពូនេះអត់ស្ដាប់ខ្ញុំទេខ្ញុំនិយាយប្រហែលសាយអាសាមកខ្ញុំល្បីមកសាយតែសារតែពូនោះមកដល់ថតខ្ញុំខ្ញុំប្រាប់ប្រហែលដល់ថាកំថតខ្ញុំ អឺចែអើយគាត់ចង់សួរចែហ្នឹងចែមកបងត្រីនេះបានប្រហែលដងហើយចែ អុយមិនបាច់សួរប្រហែលដងទេគេបងត្រីរាល់ថ្ងៃហ្នឹងគេមកជាមួយប្តីគេបងម្ដងបាន4 5តោនគេយកលក់រហូតហ្នឹងមើលឃើញទេឃើញខ្ញុំបានលុយឃើញមុខខ្ញុំញ៉ាំអត់ខ្ញុំសាយរហូតខ្ញុំសុខចិត្តឈឺបិទកៅអៀកទោះបីឈឺប៉ុណ្ណាក៏ដោយក៏ខ្ញុំអត់ហ៊ានឆប់ដែរព្រោះខ្ញុំចង់បានលុយឥឡូវប្តីខ្ញុំដាក់ម៉ោងទៀតហើយពូឯងអត់មានទៅរកម៉ោងដាក់អីទេចាំមើលទៅដល់ផ្ទះខ្ញុំប្រាប់ប្រពន្ធពូឯងថាប្រពន្ធពូឯងហ្នឹងមកតែដើរលេងញ៉ៃស្អីទេចាំតែប៉ែមែនណាពូហ្នឹងក៏រកតែកូនគេបញ្ចុកកូនគេផឹកទឹកទៀតមិនបាន បាទ OK ឥឡូវយើងមកអាចមកទស្សនាទេសភាពជាបន្តទៅទៀតបងប្អូនណាបាទសម្រាប់កន្លែងនេះគឺមានខ្យល់ធម្មជាតិស្រស់បំព្រងមែនទែនសម្រាប់ admin មកយូរៗម្ដងបងប្អូនណា admin មកទីនេះនឹង2 3ដងហើយបាទមើលបងប្អូនអាចមើលត្រីបានសម្រាប់ត្រីវិញគឺកាឡា2កាឡាអីគឺត្រូវបងប្អូនបាទគឺសម្បូរត្រីតិចតួចបើកន្លែងគេប្រហូរទឹកហ្នឹងបើសិនពេលគេប្រហូរទឹកគឺមានត្រីធំច្រើនបងប្អូនណាបាទមានត្រីខ្មាន់ត្រីអីទៅត្រីទួអណ្ដែងអីទៅត្រីធំបាទផានីនអីចឹងទៅសម្រាប់ admin យកកាឡាមកហ៊ុនកន្លះមក តែអញ្ចឹងស្នាញ់សិលលហែកបងប្អូនហើយប៉ុន្តែយ៉ាងណាក៏បងបានខ្លះដែរព្រោះគោលដៅ admin គឺមកបាទមកលេងដើម្បីឲ្យបន្ធូរអារម្មណ៍តានតឹងណាចាបាទអញ្ចឹងកន្លែងនេះគឺអែមសែមមែនទែនបងប្អូនសម្រាប់អ្នកសេតអ្នកអីចឹងណាឬក៏អ្នកមកជាលក្ខណៈគ្រួសារគឺអាចមកអង្គុយលេងទីនេះបានបាទបើនិយាយពីអាប៉ែនេះវិញគ្មានបានប្រយោជន៍ទេបងប្អូនតាំងពីព្រឹកដល់ថ្ងៃហើយកាន់ស្នាញ់ចោះស្នាញ់ឡើងគ្មានបានបងទេបើនិយាយរឿងបរិយវិញជក់តកតុយរហូតបងប្អូនបាទមួយថ្ងៃមិនដឹងប្រហែលសងទេបងប្អូនបាទគណៈពេលនេះដែរ admin សូមអរគុណសូមជម្រាបលាបងប្អូនសូមទស្សនាវីដេអូ។